ដំណឹងរីករាយក្រុមបច្ចេកទេសអង្គការ MCC ប្រទេសឃើញជ្រូកទឹកក្នុងសមុទ្រខេត្តកំពតក្រុមបច្ចេកទេសនៃអង្គការអភិរក្សសត្វសមុទ្រកម្ពុជាហៅកាត់ថា MCC បានប្រកាសពីដំណឹងរីករាយមួយក្រោយក្រុមខ្លួនបានប្រទះឃើញវត្តមានជ្រូកទឹកជាប្រភេទងាយរងគ្រោះលើពិភពលោកក្នុងដែនសមុទ្រកម្ពុជាខេត្តកំពតនេះបើតាមការបញ្ជាក់របស់អង្គការអភិរក្សសត្វកម្ពុជាកាលពីថ្ងៃទី14ខែកក្កដាឆ្នាំ2024អង្គការអភិរក្សសត្វសមុទ្រកម្ពុជាបង្ហាញថាយើងមានសេចក្តីរំភើបរីករាយក្នុងការចែករំលែកព័ត៌មានមួយនេះទៅកាន់អ្នកស្រឡាញ់ធម្មជាតិនេះជាវីដេអូជ្រូកទឹកនៅក្នុងសមុទ្រខេត្តកំពតក្នុងអំឡុងពេលនៃការសិក្សាស្រាវជ្រាវថនិកសត្វសមុទ្ររបស់យើងកាលពីសប្តាហ៍ទី1ក្នុងខែកក្កដាឆ្នាំ2024សត្វសមុទ្រដ៏កម្រមួយនេះគឺជាសញ្ញាបង្ហាញថាជីវៈចម្រុះសមុទ្រមានភាពល្អប្រសើរនិងជាប្រភេទសត្វដែលងាយរងគ្រោះរបបកំហើញនេះមិនត្រឹមតែជាលើកទី1សម្រាប់តំបន់របស់យើងប៉ុណ្ណោះទេប៉ុន្តែក៏ជាការបោះជំហានទៅមុខដ៏សំខាន់សម្រាប់ការស្រាវជ្រាវនិងអភិរក្សថនិកសត្វសមុទ្រដ៏អស្ចារ្យទាំងនេះនៅក្នុងប្រទេសកម្ពុជាផងដែរទន្ទឹមនឹងការប្រកាសពីវត្តមានសត្វប្រភេទងាយរងគ្រោះលើពិភពលោកនៅខេត្តកំពតនេះអង្គការអភិរក្សសត្វសមុទ្រកម្ពុជាបង្ហាញនូវក្តីសង្ឃឹមថាពលរដ្ឋគ្រប់រូបរួមគ្នាការពារដល់ជ្រូកទឹកនេះនិងសត្វសមុទ្រផ្សេងទៀតឲ្យនៅតែបន្តមានវត្តមាននៅក្នុងសមុទ្ររបស់យើងគួរជម្រាបថាជ្រូកទឹកជាប្រភេទមានដោយកម្រនិងបានចុះបញ្ជីក្រហម IUCN VU ជាប្រភេទងាយរងគ្រោះលើពិភពលោកប្រភេទនេះត្រូវបានចុះបញ្ជីឧបសម្ព័ន្ធមួយរបស់អនុសញ្ញាសាយតេជ្រូកទឹកមានទំហំធំប្រហាក់ប្រហែលនឹងផ្សោតដែរប៉ុន្តែវាធាត់ជាងហើយវាមានភ្លុក2ដូចដំរីដែលដុះចេញពីអញ្ចាញធ្មេញនិងមានព្រុយចំហៀងធំរាងដូចច្រវាទូវាមានស្បែករលោងពណ៌ត្នោតឬប្រផេះក្រមៅនិងដុះរោមមួយរន្ធច្រមុះស្ថិតនៅទីតាំងចុងច្រមុះហើយមានសន្ទះក្របសម្រាប់បិទនៅពេលវាមុជទៅក្នុងទឹកគេសន្និដ្ឋានថាខ្លួនវាពេលដែលទើបកើតមានប្រវែង1ទៅ1.5ម៉ែត្រហើយមានទម្ងន់25ទៅ35គីឡូក្រាមដោយឡែកនៅពេលពេញវ័យវាមានប្រវែងពី3.3ទៅ4.1ម៉ែត្រនិងទម្ងន់1000គីឡូក្រាមអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា